ជម្រាបសួរបាទអស់ប្រដាជួបគ្នាទៀតហើយជាមួយខ្ញុំវីដេអូថ្មីថ្ងៃនេះគឺមកផ្ដល់ព័ត៌មានតកតងទៅនឹងប្រអប់បាល់កីឡាករសម្រាប់ថ្ងៃច័ន្ទថាតើមានប្រអប់អ្វីខ្លះមានឯកណិកមានលីចិនឬក៏មានហ្វីឆើរផ្លេយើអញ្ចឹងខ្ញុំជួបព័ត៌មាននេះបន្តិចមុននឹងដល់ថាតើថ្ងៃច័ន្ទមានប្រអប់អីបន្ថែមគឺយើងមកដឹងសិនគេបានប្រកាសហើយថាចាប់ពីអាទិត្យក្រោយយើងនិយាយខ្លីចាប់ពីអាទិត្យក្រោយទៅគឺលែងមានប្រអប
្អប់បើកាឡាកពណ៌ស្វាយអញ្ចឹងមានន័យថាប្រអប់កាឡាកពណ៌ស្វាយហ្នឹងគឺមាននៅតែក្នុងកំឡុងពេលសប្តាហ៍ហ្នឹងមួយទៀតទេគឺលែងមានហើយក៏ប៉ុន្តែបើទោះជាមានទៀតក៏ខ្ញុំរីខមមិនថាអ្នកទាំងនេះមិនគួរណាបើកដែរដោយសារប្រភេទប្រអប់កាឡាក Feature Player គឺកាឡាកពណ៌ស្វាយហ្នឹងនឹងទៅជាcarry over player ពេលបេះ2021ហើយ carry over AA នឹងមិនអ្នកទាំងអស់នេះអាចទៅមើលវីដេអូដែលខ្ញុំបានធ្វើបានមានពីរភាគតកតងទៅនឹងបេះ2021ខ្ញុំបាននិយាយលម្អិតនៅក្នុងវីដេអូមួយហ្នឹងហ្មងអូខេអានេះអ្វីដែលខ្ញុំជំរាបអញ្ចឹងអាទិត្យក្រោយគឺលែងមានហើយប្រអប់កាឡាកពណ៌ស្វាយប៉ុន្តែបើអ្នកទាំងអស់នេះស្រឡាញ់ចង់បានគឺបើកសប្តាហ៍ហ្នឹងហើយដោយសារសប្តាហ៍ក្រោយគឺច្បាស់ហ្មងអត់មានទេអត់មានល្អអ្នកទាំងអស់នេះយើងអត់អស់កាក់មានអស់អីយើងគួរតែសន្សំកាក់មានសន្សំ GPA ច្រើនក្នុងដំណាក់កាលនេះគឺយើងសន្សំធ្វើម៉េចកុំបើកពួកគាត់អូខេយើងងាកទៅមើលប្រអប់កាឡាកថ្ងៃច័ន្ទវិញថាតើមានអ្វីពិសេសខ្លះប្រអប់ថ្ងៃច័ន្ទគឺអត់មានប្រអប់អីផ្សេងក្រៅពី iConnect Moment ទេiConnect moment របស់យើងដូចអ្នកទាំងនេះដឹងនៅកំឡុងពេលនេះគឺមានប្រអប់ជូវិនទុះដែលគេដាក់ឲ្យមួយសប្តាហ៍ពេញហ្នឹងអញ្ចឹងបន្ទាប់ពីចប់ជូវិនទុះមកគឺមាន Atletico Madrid ដែលក្នុងនេះដាក់ឈ្មោះថា Madrid Rosas RB ហ្នឹងហើយគេដាក់ឲ្យជាថ្ងៃទៀតមួយទឹកហ្នឹងមែនតែគេដាក់ឲ្យជាថ្ងៃឧទាហរណ៍គេឲ្យពីថ្ងៃច័ន្ទដល់ថ្ងៃពហស្បតិ៍គេចេញម្ដងចេញម្ដងហ្នឹងគឺគេ free ឲ្យយើងបើក2ដងបើក free បន្ទាប់មកថ្ងៃពហស្បតិ៍ត្រឡប់ទៅថ្ងៃច័ន្ទវិញគេ free យើងបើក2ដងទៀតនៅក្នុងបេះបបាយើងគឺគេមានដំណាក់កាលអញ្ចឹងហើយនៅក្នុងប្រអប់ហ្នឹងគឺមានកីឡាករ2នាក់ក្នុងហ្នឹងគឺមាន Diego Forlan ជាមួយនឹង Fernando Torres អញ្ចឹងអ្នកទាំងពីរហ្នឹងគឺសុទ្ធតែល្អជាពិសេសគឺ Fernando Torres តែម្ដងគាត់ជាកីឡាករដែលល្អមែនតើអញ្ចឹងយើងចូលទៅឆែកមើលថា Torres និង Forlan ល្អកន្លែងណាអីកន្លែងណាខ្លះយើងឆែកមើលទាំងអស់គ្នាអូខេអ្នកទាំងនេះអញ្ចឹងដំបូងយើងចូលមកឆែកមើល Diego Forlan សិន Forlan គឺគាត់ជាប្រភេទ iConnect Moment នៅពេលដែលអត់ទាន់ប៊ូសគាត់95បើសិនជាប៊ូសឡើង97អញ្ចឹងយើងមកមើលកន្លែង attacking របស់គាត់គឺ offensive គឺ cop finishing អាចនិយាយបានថាគាត់ល្អ speed 90ប៉ុណ្ណឹងខ្សែប្រយុទ្ធមិនលឿនពេកទេតែហត់បានខ្ញុំកន្លែងបញ្ចប់ទីគាត់គឺល្អ kicking power កម្រិតដល់95 ball control មែនណាអាចនិយាយបានថាគាត់មិនល្អណាស់ណាទេប៉ុន្តែល្មមអាចទទួលយកបានអញ្ចឹងបើសិនជាយើងដាក់គាត់លេងបាន Diego Forlan Forlan និយាយប៉ុណ្ណឹងចោះ Forlan យើងទៅមើលមួយទៀតគឺ Torres វិញ Torres យើងទៅល្អខ្លាំងមែនតើអូប្រដឺទាំងអស់គ្នា Torres យើងគឺពេលដែលអត់ទាន់ប៊ូស rating គាត់98ពេលដែលអត់ទាន់ប៊ូស finishing គាត់98បាត់ហើយ offensive speed 99អ្នកនរនេះគ្រាន់តែមហត់របស់គាត់នឹងគឺដាច់គេដាច់ឯង ball control ប៉ុណ្ណឹងបានទៀតហើយនៅពេលដែលយើងប៊ូស finishing គាត់ឡើង99អូយ speed ball control dribbling គាត់អន់តែកន្លែងពិតពាំងតិចកន្លែងពិតពាំងគាត់រៀងស្ទើពិតពាំងតែបើអីផ្សេងផ្សេងគឺអូខេ Torres aim មែនតែន Torres អ្នកទាំងអស់នេះស្គាល់ប្រហែលជាដឹងហើយហើយអ្នកដែលធ្លាប់លេង iConnect Torres ក៏ដឹងដែរ Torres ល្អខ្លាំងមែនតែនអញ្ចឹងអូខេអ្នកទាំងអស់នេះ complete ថ្ងៃច័ន្ទហ្នឹងគឺចេញហើយប្រអប់កីឡាករដែលខ្ញុំបានរៀបរាប់ហ្នឹងហើយសម្រាប់ add គឺមានកីឡាករ2នាក់ហ្នឹងឲ្យច្បាស់ 100% គឺមាន2នាក់ហ្នឹងហើយអាចមានកីឡាករថ្មីផ្សេងទៀតយកដឹងទេតែដឹងតែមានហើយ2នាក់ហ្នឹងនៅក្នុងប្រអប់មួយហ្នឹងវីដេអូនេះគឺមានប្រព័ន្ធហ្នឹងសង្ឃឹមថាអ្នកទាំងអស់នេះនឹងចាប់អារម្មណ៍ជាមួយ iConnect Moment ហើយជូនពរប្រតិទទាំងអស់គ្នាបាន iConnect Moment ទាំង2នាក់ហ្នឹងតែម្ដងនៅពេលដែលគេ free យើងបើកហើយបើស្រឡាញ់ complete បើកពួកគាត់ច្នៃកាក់មាសអូខេអរគុណវីដេអូហ្នឹងចង់ឲ្យអ្នកទាំងនេះដឹងហើយរៀបរាប់ប្រព័ន្ធហ្នឹងប្រហែលជាអ្នកទាំងអស់នេះយល់ហើយជួបគ្នាជាមួយខ្ញុំវីដេអូក្រោយ